ញាតិញោមធ្លាប់ស្ដាប់រឿងពពោធិសត្វអមគ្គមាណពធ្លាប់ឯងញាតិញោមធ្លាប់ឯងមគ្គមាណពធ្វើផ្លូវធ្វើផ្លូវយ៉ាងហ្នឹងអមគ្គមាណពហ្នឹងគាត់ឃើញផ្លូវនឹងពិបាកគាត់ប្របួលមិត្តភ័ក្ដិគាត់33នាក់តោះមកចូលគ្នាជួយធ្វើផ្លូវអឺហើយគាត់ថាហេដូចផ្លូវនឹងអត់មានកន្លែងស្នាក់ទេគាត់ធ្វើជារបៀបផ្នែកយើងហៅសាលាឆោតទៀនណាយល់ទេណានៅមានទេញាតិញោមសាលាឆោតទៀនយើងប៉ិនប៉ិនគេប្រើដែរអត់ទេអាត្មាមានសាលាឆោតទៀនមួយដែរនៅស្រុកប៉ិនណាដូចអត់រៀបចំណាញាតិញោមក៏ចង់វាអត់ស្អាតណាថាទូលីហើយពីដើមគេជិះអាទេជិះកង់អីជិះចូលមែនទេញោមណាដល់ឥឡូវជិះឡានប៉ិននៅស្រុកគេសាលាឆោតទៀនគេមានតែយិនញោមសាលាឆោតទៀនគេលោយជាងយើងហ៎យើងនិយាយថាលើកស្រុកគេគេបើភាសាគេគេហៅ rest area ធ្លាប់ឮហ៎យិនញោមធ្លាប់ញោមណាធ្លាប់ទៅស្រុកគេឃើញហ៎ធំធំកន្លែងចតឡានក៏មានកន្លែងញ៉ាំបាយក៏មានកន្លែងបន្ទប់ទឹកក៏មានកន្លែងលក់អីវ៉ាន់អីក៏មានដែរដូចផ្លូវទៅកំពង់សោមហ្នឹងផ្លូវលឿនលឿនហ្នឹងញ៉ឹងណាស់ហើយប៉ុន្តែគិតធំអាត្មាថាទេយើងអាហ្នឹងមានតាំងពីសម័យអង្គរម៉េះជឿសម័យអង្គរតាមផ្លូវយើងមិនមានគេហៅអឺដូចសាលាសំណាក់អញ្ចឹងណាញោមហ្នឹងហើយអឺមានទីពេទ្យមានសាលាសំណាក់អីអីអញ្ចឹងប៉ិនថាចង់ត្រឡប់មកវិញថាយ៉ាចង់ថាអឺមគ្គមាណពហ្នឹងគាត់ឃើញគេពិបាកក្នុងចិត្តគាត់មានចិត្តអាណិតមានករុណាអញ្ចឹងណាញោមណាខ្ញុំវាដុសមកវាធ្វើឲ្យយើងធ្វើអត់អឺអត់ខ្លាចហត់ហើយអត់មានបំណងចង់បានអីពីមនុស្សហ្នឹងឯងចង់ឲ្យតែអីញាតិញោមចង់ឲ្យតែអីចង់ឲ្យតែគេបានសុខដែរតែមកចង់លើកមកហ្នឹងថាចិត្តដែលគាត់ឃើញគេពិបាកឲ្យគាត់ជួយធ្វើម៉េចឲ្យល្អឲ្យស្អាតឲ្យស្រួលហ្នឹងជាចិត្តបន់តើមែនទេញាតិញោមណាហ្នឹងហើយហើយគាត់ជីកស្រះទឹកសម្រាប់គេមកងុយទឹកអីហូបទឹកអីចឹងទៅឲ្យគាត់ធ្វើសាលាសំណាក់បែងចែកទេណានេះសម្រាប់អ្នកពោះធំនេះសម្រាប់អ្នកបួសកែលោលោកមន្តដើរតាមនឹងត្រូវសម្រាប់មានបន្ទប់ឲ្យលោកអានេះសម្រាប់មនុស្សធម្មតាដាំដើមឈើអឺរហូតដល់នាំគ្នាជួយសង្គ្រោះអ្នកពិបាកប្របិនអីចឹងទៅព្រោះវាមានអ្នកច្នៃដែរវាមានអ្នកដែលគេមិនពេញចិត្តគេថានេះយើមុខយើមាត់ប៉ុន្តែលោកក៏មិនចាញ់ពាកសម្ដីអីគេអញ្ចឹងណាប៉ុន្តែមនុស្សយើងអាចចាញ់អញខំធ្វើចង្ងប់អានេះវាមកថាអញទៀតហ្នឹងហត់ចង្ងប់ហើយហ្នឹងប៉ុន្តែមគ្គមានុបហ្នឹងអត់ទេបានរហូតដល់អឺគាត់នឹងទៅញុះញង់ស្ដាច់ថាមគ្គមាណពនឹងឃើញគេស្រឡាញ់គេចូលចិត្តច្រើន
ប្រហែលជាប្រងចលាចលដើម្បីផ្ដួលរំលំរាជបល្ល័ង្កហើយអញ្ចឹងក៏ព្រះជាតិជាសចាប់មគ្គមាណពរួមទាំងមិត្តភ័ក្ដិទាំង33នាក់ហ្នឹងយកទៅឲ្យតម្រៃព្រិចហ្នឹងហើយបាជីវិតអញ្ចឹងមគ្គមាណពបដៅមិត្តភ័ក្ដិទាំងអស់ថាឥឡូវយើងអត់មានអីជាទីពឹងទៀតទេណាគេចងស្លាប់សេកដាក់នៅលើដីហ្នឹងរៀបអស់ហើយហ្នឹងហើយគេឲ្យតម្រៃផឹកស្រាដើម្បីឲ្យស្រវឹងហើយនឹងជាន់ហ្នឹងហើយអាយមគ្គមានុបថាយើងអស់ទីពឹងហើយណាអញ្ចឹងអ្នកទាំងអស់គ្នាឲ្យយកផ្សលជាទីពឹងណាអ្នកទាំងអស់គ្នាត្រូវសមាទានសីល5បាណាមិនសម្លាប់អត្តនីមិនលួចកាមេមិនប្រព្រឹត្តខុសពន្ធកូនគេមុសាមិនកុហកសុរាមិនផឹកទឹកស្រវឹងឲ្យអ្នកទាំងអស់គ្នាយកសីលជាទីពឹងឲ្យផ្សលនឹងឲ្យជាប់អញ្ចឹងអត់ភ័យទេពីព្រោះគង់នឹងស្លាប់ដដែលហ្នឹងមែនទេញាតិញោមណាភ័យក៏ស្លាប់មិនភ័យក៏ស្លាប់អញ្ចឹងអ្នកទាំងអស់គ្នានឹងរើសថាអើបើគង់តែស្លាប់ម្ដាយខ្ញុំសូមសមាទានសីល5ខ្ញុំជឿតាមមគ្គមាណពហើយអានិសង្ឃនៃសីលដែលទាំង33នាក់នឹងសមាទានតម្រៃនឹងវាងក់វាមកដល់ហើយវាងក់វាអត់ទៅមុខទៀតហើយស្ដេចនឹងវាឆ្ងល់ថាទេប្រហែលជាវាឃើញមនុស្សទាំងមូលទាំងមូលល្វើកអញ្ចឹងវាមិនហ៊ានមិនហ៊ានជាប់ណាអញ្ចឹងធ្វើម៉េចទៅកទេលរុំកទេលរុំឲ្យវាឃើញតែកទេលជាប់យើបណ្ដោយបានឲ្យផឹកម្ដងទៀតដេញវាទៅដល់ហ្នឹងងក់ជាប់អាហ្នឹងដូចកាលពីញាតិញោមធ្លាប់ប្រហែលជាធ្លាប់ដឹងរឿងមហាត្មាកណ្ឌីញាតិញោមណាមហាត្មាកណ្ឌីរបស់ឥណ្ឌាដែលគាត់តវ៉ាជាមួយនឹងអង់គ្លេសហើយមិនគាត់ប្រាប់ថាកុំតដៃប្រើហិង្សាមិនអញ្ចឹងឯងយំណាហើយពួកអង់គ្លេសវាជិះសេះកាលនោះមានសេះហើយមនុស្សដែលចូលរួមនោះច្រើនដើរជាមួយគាត់នោះច្រើនបាតកម្មជាមួយនឹងដើម្បីប្រឆាំងជាមួយនឹងអង់គ្លេសនោះដល់ពេលសេះមកគាត់ប្រាប់ឲ្យទាំងអស់គ្នាក្រាបចុះកុំឲ្យយកឈើយកដបងអីវាយគេដល់ពេលអាសេះហ្នឹងវារត់ទៅរហទៅជួនព្រោះវាអត់ហ៊ានជួនណាញាតិញោមណាគួរឲ្យស្ងើចដែរមែនណាវាអត់ទៅមុខសេះឃើញមនុស្សច្រើនពេកយ៉ាងមិនទៅយល់មែនទេសេះហ្នឹងប្រហែលជាវាឃើញមនុស្សក្រាលពេញដីទៅវាងក់នៅនឹងបាត់ហើយវាបះជើងសេះមិនបះជើងឡើងលើទេមែនណាវាអត់ទៅមុខខាងអណ្ដងបែជាអាចថាមកពីកម្លាំងអហិង្សារបស់មហាម៉ាកាឌីនិងអ្នកចូលរួមហ្នឹងហើយថ្មបកមករឿងមគ្គមាណពវិញស្ដេចចាប់ផ្ដើមសង្ស័យទៅទេអានេះប្រហែលមានមន្តអាគមប្រហែលជាមគ្គមាណពនោះមានមន្តអាគមឲ្យបានតម្រៃអត់អីគេញោមតម្រៃអត់ជាប់បានមើលអាណាមេគេ33នាក់អាណាមេគេចាប់យកមកហើយឯងមានមន្តគុំអីបានជាតម្រៃអត់ហ៊ានព្រិច
បានមគ្គមនុស្សប្រាប់ថាទូមគុំមានមែនព្រះអង្គទូមគុំមានមុនគុំមានមុនគុំអីថាទូមគុំមានមុនគុំមួយគឺអីគេញាតិញោមគឺសិលទាំង5ទូមគុំបានបង្រៀនឲ្យមិត្តភ័ក្តិទូមគុំទាំងអស់រក្សាសិល5កុំឲ្យមានចិត្តភ័យតក់តក់ស្លុតហើយក៏ព្រះជាសួរថាមែនអ្នកឯងមើលទៅដូចជាមិនសមមនុស្សអាក្រក់មកចង់ផ្ដួលរាជបល្ល័ង្កអីទេនេះមានរឿងអីបានគេថាអញ្ចឹងអត់ទេទូមគុំអត់មានបំណងអីទេព្រះអង្គហើយទូមគុំនៅភូមិនៅស្រុកហ្នឹងឃើញផ្លូវពិបាកក៏ធ្វើផ្លូវទៅឃើញស្ពានពិបាកក៏ធ្វើស្ពានទៅឃើញអត់ស្រះទឹកក៏ជីកស្រះទៅដើមដើមឈើទៅធ្វើសាលាសំណាក់ទៅឲ្យមានមនុស្សម្នាគេស្រឡាញ់គេចូលចិត្តហើយរួមជាមួយគ្នានឹងក៏មានអ្នកអីញោមរួមជាមួយនឹងអ្នកស្រឡាញ់ក៏មានអ្នកអីក៏មានអ្នកស្អប់ដែរព្រះអង្គទូមគុំគ្មានបំណងអីទេអើយល្អអីតើមិនមាននប់នេះល្អណាស់ខំជួយស្រុកខំជួយទេហើយអាមួយនោះមិនដល់អានោះមួយអាមួយនោះចាប់អាមួយនោះយកទៅបរាជីវិតវិញម្ដងអាអ្នកចោតហ្នឹងឯងយល់មកហើយមគ្គមាននប់ហ្នឹងហេតុតែមានចិត្តអាណិតដល់ក៏សុំព្រះអង្គអើយកុំអីព្រះអង្គអើយកុំសម្លាប់អីអឺបើត្រឹមតែប៉ុណ្ណេះបានហើយត្រឹមតែអីញោមត្រឹមតែអីសាយខ្ញុំសាកទេបើត្រឹមតែនេះនិរទេសបានហើយកុំឲ្យនៅនឹងទៀតតើណាទៅអាបានព្រះរាជាក៏លើកមគ្គមនុបនឹងឲ្យធ្វើមេស្រុកនេះនេះថាមេស្រុកហើយមគ្គមនុបនឹងតាំងពីពេលនឹងមកដោយថាគាត់ស្រឡាញ់ការងារនឹងគាត់ជួយអ្នកស្រុកអ្នកភូមិអ្នកដំណើរអីច្រើនទៅដូចថាគាត់មានអំណាចហើយប៉ុន្តែគាត់មានគុណធម៌ផងយ៉ាងហ្នឹងញាតិញោមណាបានចុងក្រោយមិនទៅកើតជាប្រអិនជាសកទេវរាជជាមេគេទៀតហើយអ្នកទាំង33អ្នកជាមិត្តភ័ក្តិរបស់គាត់ហ្នឹងកើតរដ្ឋមន្ត្រីប្រអិនហើយដំរីដែលជួយធ្វើផ្លូវអស់ហុបអស់អីអីហ្នឹងបានស្លាប់ទៅកើតជាទេវបុត្រដំរីដែលខ្មែរយើងចូលចិត្តហៅដំរី3000ណាញាតិញោមថាលឺហ៎ដែលដំរីក្បាល3ហ្នឹងឃើញទេញោមថាបែហ្នឹងនៅអង្គរវត្តនៅណានៅណីអីចឹងហ្នឹងហើយនៅចម្លាក់តាមហោជាងអីឃើញដំរីហ្មងណាញាតិញោមណាហើយមានប្រអិនជីពីលើក្បាលដំរីហ្នឹងឃើញហ្នឹងញាតិញោមណែងៃតាមពិតមិនមែនសត្វដំរីទេជាទេវបុត្រប៉ុន្តែអតីតជាតិជាដំរីហើយធ្លាប់ជួយធ្វើការងារផ្លូវអីអីអីអស់ហូបអស់អីហ្នឹងបុណ្យកុសលហ្នឹងឲ្យទៅកើតជាទេវបុត្រប៉ុន្តែនៅតែតាមបម្រើបានដដែលហើយបានទៅណាមកណាក៏និមិត្តខ្លួនធ្វើជាដំរីចឹងទៅហ្នឹងហើយអនុមោទនា